រឿងនាងរាជជុកមាលាកាមិនប្រទុះជាសិរីក្នុងលោកក្រៀមមួយព្រះសម្មាសម្ពុទ្ធជាអម្ចាស់ទ្រង់គង់នៅក្នុងវត្តជេតពន្ធនាក្រុងសាវត្ថីកាលនោះមានកុមារីម្នាក់ជាកូនរបស់ទេសីអ្នកបម្រើព្រាហ្មណ៍ម្នាក់ក្នុងស្រុកកិយាឯនាងព្រាហ្មណីជាភរិយារបស់ព្រាហ្មណ៍នោះតាំងតែពីនាងកុមារីកូនទេសីរបស់ខ្លួនកើតឡើងមិនដែលបានសប្បាយចិត្តសោះតែឃើញកុមារីនោះកាលណាសេចក្តីក្រោធកើតឡើងក្នុងកាលនោះចំណែកនាងកុមារីដល់ធំឡើងក៏បំរើនាងព្រាហ្មណីជាមួយនឹងម្ដាយប៉ុន្តែនាងពុំដែលបានសប្បាយចិត្តសោះព្រោះនាងព្រាហ្មណីចេះតែវាយតប់ជាប្រតិចជានិច្ចរាល់ថ្ងៃថ្ងៃមួយនាងកុមារីនោះទៅរកទេសីនាយសំពៅឲ្យកោសក់អោយលុះកោសក់ហើយក៏ប្រញាប់ប្រញាល់ត្រឡប់មកផ្ទះវិញនាងព្រាហ្មណីក៏លេចឃើញក្បាលត្រងោលខឹងណាស់ទើបយកខ្សែគោមួយចង្វាយស្ទុះទៅសំពោងនាងកុមារីនោះហើយចងកនាងដឹកយកទៅផ្ទះខ្សែដែលចងនោះមិនស្រាយឡើយទើបមនុស្សទាំងឡាយហៅនាងកុមារីនោះថារាជុមាលីនាងរាជុមាលីនេះបានជាចង្វាយចេះតែស្អប់ឃើញមុខមិនបានព្រោះកាលជាតិមុនក្នុងសាសនាព្រះពុទ្ធកស្សបៈនាងជាចង្វាយរបស់នាងព្រាហ្មណីបានវាយទះតប់ទះសៃរបស់ខ្លួនឥតត្រាប្រណីឡើយបានជាពីវេរានោះតាមជាប់មកបណ្ដាលឲ្យនាងព្រាហ្មណីជាប្រតិចវាយទះតប់ខ្លួនវិញឯនាងរាជមាលានេះជាស្ត្រីមានចិត្តធ្ងន់បំផុតមានដែលខឹងតបតដោយពាក្យសម្ដីឬដោយអាការៈណាមួយចំពោះនាងព្រាហ្មណីជាចង្វាយឡើយថ្ងៃមួយព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់ប្រមើលមើលនិស័យសត្វបានជ្រាបថានាងរាជមាលាជាស្ត្រីមាននិស័យខ្ពស់ត្រូវបានសម្រេចដល់សោតាលោកទ្រង់ជ្រាបដូច្នេះហើយពេលថ្ងៃរសៀលក៏និមន្តទៅគង់ក្នុងព្រៃក្រោមដើមឈើមួយដើមក្បែរភូមិនាងព្រាហ្មណីនោះឯនាងរាជុមាលាកាលបើចង្វាយចេះតែធ្វើបាបខ្លាំងដូច្នោះនាងព្រួយចិត្តខ្លាំងណាស់ក៏កាន់ក្អមធ្វើជាទៅដងទឹកហើយលួចរត់ចូលទៅក្នុងព្រៃដើម្បីចងកទៅដល់ឃើញឈើធំមួយក៏ឡើងទៅខាងលើយកខ្សែមកខាងចងកខ្សែមកខាងចងភ្ជាប់ទៅមេឃឈើបំរុងនឹងលោតសម្រាប់ខ្លួនស្រាប់តែឃើញព្រះសម្ពុទ្ធគង់ក្រោមលុបឈើមួយដើមក្បែរឈើដែលខ្លួនឡើងនោះសេចក្តីជាថ្លាក៏កើតឡើងទើបស្រែកខ្សែអំពីកហើយចុះទៅថ្វាយបង្គំព្រះសម្ពុទ្ធព្រះសម្ពុទ្ធត្រង់ត្រាស់សួរថានាងមកមានការអ្វីដែរនាងរាជុមាលាបានថ្លែងប្រវត្តិរបស់ខ្លួនថ្វាយព្រះសម្ពុទ្ធជាម្ចាស់តាំងពីដើមដល់រាបដល់ចប់លុះចប់ហើយព្រះសម្ពុទ្ធទ្រង់សម្ដែងអនុពុពិកថាឲ្យនាងស្ដាប់នាងខំចង់ស្មារតីស្ដាប់ដរាបដល់ចប់ក៏បានសម្រេចសោតាបត្តិផលហើយថ្វាយបង្គំលាព្រះសម្ពុទ្ធកណ្ដៀតក្អមផងទឹកផងទៅប្រទេសវិញ
កាលនោះព្រាហ្មណ៍ជាស្វាមីរបស់នាងព្រះមណីកំពុងអង្គុយនៅមាត់ទ្វារបានឃើញនាងរិច្ចុមាលាមានទឹកមុខស្រស់បោះជាងសពមួយដងក៏សួរថានាងទៅណាយូរម្ល៉េះមកវិញស្រាប់តែញញឹមញញែមនាងប្រាប់ទៅចៅហ្វាយថាខ្ញុំបានជួបព្រះសម្មាសម្ពុទ្ធមួយព្រះអង្គនៅក្នុងដងព្រៃក្បែរភូមិខ្ញុំស្ដាប់ធម៌របស់ព្រះអង្គបានជាយូរក្រមកមនុស្សទាំងឡាយក្នុងស្រុកកិយាបានឮថាព្រះមានព្រះភិក្ខុនិមន្តមកក៏នាំគ្នាទៅបបួលនាងព្រះមណីទៅថ្វាយបង្គំព្រះមានព្រះភិក្ខុកាលបើមហាជនទៅជួបជុំហើយព្រះសម្ពុទ្ធត្រង់សម្ដែងអតីតនិទានរបស់នាងព្រះមណីនិងនាងរិច្ចុមាលាឲ្យមហាជនបានដឹងលុះចប់ហើយនាងព្រះមណីនិងស្វាមីរបស់នាងព្រមទាំងមហាជនដែលទៅស្ដាប់ធម៌ទាំងប៉ុន្មានក៏បាននៅត្រៃសរណគមខ្លះបានរក្សាសីល5ខ្លះចាប់តាំងពីថ្ងៃនោះមកនាងព្រះមណីនិងនាងរិច្ចុមាលាបានរាប់អានគ្នាដូចជាបងប្អូនបង្កើតដរាបដល់អស់ជីវិតឯនាងរិច្ចុមាលាលុះធ្វើមរណកាលទៅបានទៅកើតក្នុងស្ថានតាវតឹងសោយទិព្វសម្បត្តិជាសុខសែនសានរៀងរហូតមក